ខ្ចៅក៏គេមើលទៅណែប្រភេទខ្ចៅស៊ីនតអត់លៀងបានប៉ុណ្ណេះទេអូនណាទេណែខ្ចៅមើលប្លុក ទី3អានេះយើងកាត់បានឬក៏មិនដែរបងនេះ អូមួយនេះទៅកាត់បានហើយកកសាប៊ូណា កក់សាប៊ូបងណា 023 10000គីឡូស៊ីន 10000គីឡូស៊ីនបងមកពីជប៉ុនមកណា បាទទៅឆ្នាំមូលមកជុំឲ្យខ្ចៅចងមានសេរីទេដបងណាស៊ីនស៊ីនពីនេះគេមកមកនេះ មើលបង ស្អាត មើលកាឡាមើល ណែណែមកកាឡាជ្រៅស្អាតណាហើយតែមណាតែមកាត់តពូតែមមានស្នាមទៅនេះស្អាតហើយយកខ្ចៅវិញអត់មានសេរីអត់មានលៀងសាងតពូទេណាក៏តពូយកមកនេះយកមកថតនេះ អូនេះ បាទណែ ទឹកឆ្នាំទេបង ទឹកឆ្នាំ ជុំហ៎ បើនិយាយទៅអត់មានស្នាមប៉ះទេ អីស្គុតមកជុំ បាទ ទៀត ស្គុតប្រជុំហើយម៉ូតូនេះប្រហែលជាផ្ទះគាត់ទលាយហើយបានអត់មានប៉ះកោបាតកោអីសោះនេះស្អាតហើយមើលសាច់ចតលសាច់អីនេះអត់មានបាញ់មានអីទេណា បាទ ហើយទឹកណាប់ប្រាស់ស្អាតហ៎ បាទ ហើយជើងក្រោមជើងអីណានៅដីសាមូសាមូឡើយនេះគាត់សាមូនេះ យើងតបានលៀងតបានអីបងណា បាទបាទគាត់បានលៀងទេ មក តែខ្ចៅក៏គេមើលទៅណែប្រភេទខ្ចៅស៊ីនតអត់លៀងបានប៉ុណ្ណេះទេអូនណាទេណាខ្ចៅមើលប្លុកទៅណាហើយតបមុខក្រោយរបស់គេឲ្យស៊ីស៊ីនស៊ីនហ្មង គេគេមកពីជប៉ុនហ្មង ហើយសាច់តែមតែយើងក៏ស្អាតដែរអត់មានបាក់មានហើវអាវគែមអាវនេះអត់មានបែកមានអី បាទ ទេ ទេសាលេខមិនដែរបងសាលេខ និយាយសាលេងណា2025នេះស្អាត ទៅកັບដែរ បាទរំកັບទេស្អាត បាទ ហើយណាខាងនេះវិញណាមើលកតំាងមើលផងគេណាស៊ីនអត់មានបាញ់មានអីណា បាទ ហើយតគីផងគេក៏ស្អាតដែរអត់មានស្នាមដោះរីកអីទេណាស្អាតណានេះបើជើងប្រាំងជើងអីផងគេអេមែនតើនំតូននេះហើយសាច់តែមតែអីខាងនេះមើលអត់មានបាក់មានហើបទេណា ទៅបានស្គុតជុំនេះយកទៅជីហ្មងមានអី នេះយកទៅជីទេអត់មាននេះទេណាតែមកសាច់បាតសាច់អីមកឆុងមក អត់មានកោះអត់មានអីផងហ្នឹង បាទស្អាតណាមុខជាងមុខអីអត់មានស្នាមទៅបើតិចបងតោនេះស្អាតមែនទែនហ្មងនិយាយទៅ មុននេះមើលដៃ ដៃដៃវាងកុយដៃភ្លឺចាយមកដល់មានស្នាមទួណាមប៉ះទេហើយនេះមានកម្ដៅដៃទៀត អូមានដៅដៃ បាទកម្ដៅដៃហើយនេះ stand by សុំផ្លូវដេនៅដិតដិតដូចម៉ូតូកេះ បាទយកមកខាងនោះមកខាងនោះ ហើយខាងនេះដៃប្រាំងកុយដៃនេះភ្លឺស្អាតអត់មានស្នាមទួណាមអីទេ បាទ ហើយប្រអប់ដៃរបស់គេនេះហ្វាកោតចផ្លេសញ្ញោឆ្វេងស្រាំដិតដិតស្អាតហ្មង អូនេះ ស្អាតណាស់ម៉ូតូនេះបើនិយាយទៅ បងមើលគីឡូមើលគីឡូគីឡូ បាទគីឡូនេះ11000គីឡូនេះគីឡូស៊ីនគីឡូអត់ណាប៉ះអីសោះ ហើយតែយើងលៀងសាំងមួយតម្លាក់ដល់5000អីវិញបងណា នេះប្រហែលជារៀបប្រហែលជាអាចតម្លាក់4 5000ហើយ បាទ តូនចេះហើយមើលសាច់ធុងនេះចង់ប្រហែលប្រភេទម៉ូតូកេះហ្នឹងណាណាមើលតំណងកែបតំណងអីផងគេនេះនៅតែសោផ្លែមិនដល់កាត់ត្រឡប់ទេតែឆ្នេរកែបនេះស្អាតណាស់ផ្លែស៊ីនរបស់គេបាច់ស៊ីនណា អូនេះតែ ស្អាតណាស់សាច់បងសាច់អីនេះហែម 023ប្រហែលនេះហើយស្គុតប្រជុំហើយ បើនិយាយ023ប្រភេទម៉ូតូកាត់អត់រៀបបានប៉ុណ្ណេះខ្ញុំហៅថាម៉ូតូ30ម៉ូតូខ្ចីហី បាទបាទ បាទ អរគុណច្រើនបង បាទបាទអរគុណ។